សួស្តីសូមប្រាប់បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលសម្ដែងរឿងរបស់ admin Mochita ជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងសាច់រឿងប្រាជ្ញាភិរិយានៅក្នុងភាគទី2ទាំងអនមួយចំនួនប្រហែលជាចង់ភ្លេចសាច់រឿងរបស់យើងហើយអញ្ចឹង admin ក៏សូមរំលឹកបន្តិចណាកាលពីភាគមុនគឺ Wan Er នឹងត្រូវបះបងសេរបស់ខ្លួននឹងចោលប្រកាន់ថាមានប្ដីច្រើនមានប្រុសច្រើនអីចឹងទៅហើយបែបហ្នឹងទៅទៅ Wan Er នឹងត្រូវកូនចៅរបស់ Lin Yi <laughs> នឹងចាប់ចោងដៃចងជើងរួចហើយក៏តម្លៀនលៀនចូលទៅក្នុងទឹកយ៉ាងអណៃអធមខ្លាំងមែនទែនប៉ុន្តែក្រោយមកទៀតនៅក្នុងសាច់រឿងភាគថ្មីរបស់យើងនឹង Wan Er ក៏បានលេចវត្តមាន ជាថ្មីនៅក្នុងឈុតកូនកំមុំដែលកំពុងតែរៀបមង្គលការចូលទៅកាន់គ្រួសាររងហើយមូលហេតុនោះបន្តិចទៀតយើងនឹងបានដឹងហើយអ្នកដែលកំពុងតែចូលរួមនៅក្នុងពិធីមង្គលការរបស់វ៉ាន់អឺហ្នឹងក៏នាំគ្នាកំពុងតែចែកគ្នាពីនេះពីនោះចឹងទៅពពកព័ន្ធជាមួយនឹងការរៀបការរបស់វ៉ាន់អឺហើយអ្នកខ្លះហ្នឹងក៏ថាវ៉ាន់អឺហ្នឹងគឺជាមនុស្សស្រីដែលសំណាងបានរៀបការជាមួយនឹងលោកសេនាប្រមុខអីចឹងទៅតែអ្នកខ្លះទៀតបែរជាថាវ៉ាន់អឺហ្នឹងគឺជាមនុស្សស្រីដែលត្រូវបណ្ដាសាទៅវិញព្រោះអីព្រោះអីការរៀបការរបស់វ៉ាន់អឺហ្នឹងគឺគ្មានកូនកំលោះនោះទេការពីរលើកមុនគឺ admin ភ្លេចណែនាំទូអង្គដ៏សំខាន់២នាក់នៅក្នុងរឿងរបស់យើងដែរហើយទូអ ជាដានតទៅជាមួយនឹងគ្នានឹងម្នាក់មានឈ្មោះ Hello ស្រីអ៊ូគឺជាកូនស្រីច្បងនៅក្នុងครូសារងប៉ុន្តែក៏រៀបការជាមួយនឹងខែครូសាអ៊ូទៅទៅយើងហៅថាលោកស្រីអ៊ូចំណែកម្នាក់ទៀតគឺសិលាពៈនៅឈុតពោអខៀវនឹងយើងហៅថាលោកស្រីរងទី3ហើយយើងហៅថាលោកស្រីរងនឹងក៏រិះសាស្ត្រតែគាត់នឹងគឺជាកូនបសារស្រីនៅក្នុងครូសារងកំឡុងពេលដែលครូសារងនឹងកំពុងតែរៀបចំនៅពិធីមង្គលការនឹងអ្នកទាំងពីរនាក់នឹងក៏ចូលមកនិយាយជាមួយនឹង LinkedIn និយាយវិញបែបកាច់កងដែរគឺថា LinkedIn កាលពី បាក់ខ្លួនឯងដើម្បីត뚜បាននៅដំណាយមួយនេះក៏ប៉ុន្តែឡើយនៅប្រហែលជាក្តីសម័យរបស់លីនអ៊ីនឹងគឺបានប្រាយច័យឯងក៏ដោយសារតែមានមនុស្សស្រីមកពីគ្រួសារអវិជុលម្នាក់ទៀតនឹងគឺបានរៀបការចូលមកកាន់គ្រួសាររងរបស់គេពួកគេថែមទាំងឲលីនអ៊ីមើលទៀតគឺរងសៀវនឹងក៏ពងតែប្រញាប់ចាញ់ទៅត뚜ខ្លួនកុំុំឯងក៏ដោយសារតែកូនកុំុំដែលត្រូវតែរៀបការចូលមកនៅនឹងមានឋានៈជាមីងថ្លៃរបស់លីនអ៊ីជាមួយរងសៀវនោះហើយអ៊ីចឹងហើយលីនអ៊ីនឹងក៏បានមកប្រញាប់ហាមខមប្តីរបស់ខ្លួនគេថាត្រូវទៅមើលហាងអីក៏ប៉ុន្តែរងសៀវគេថាហាងមិនសំខាន់ទេអ្វីដែលសំខាន់នោះគឺគេចង់ត뚜ក៏ដូចជាធ្វើការគោរពទៅកាន់ មីងថ្លៃរបស់គេរងសៀវមិនទាន់ដឹងទេថាកូនក្មេងនោះគឺជីវ៉ាន់អឺហើយវ៉ាន់អឺដឹងថារងសៀវកំពុងតែធ្វើការគ្រប់ប្រការកាន់ខ្លួនចឹងគេក៏បានគប់អាំងបាធុងជាច្រើនៗដែរក៏ប៉ុន្តែរងសៀវនឹងគេក៏ស្បាយចិត្តដែរមីងរបស់គេនឹងមានការស្វាគមន៍ប្រកាន់គេវិញរួចហាសែរឿងរបស់យើងនឹងក៏បានតឡប់មកកាន់អតីតកាលយើងបានដឹងពីការបិទរបស់វ៉ាន់អឺមិនតែថ្ងៃនោះពេលដែលវ៉ាន់អឺបានទម្លាក់ចូលទៅក្នុងទឹកហើយវ៉ាន់អឺនោះគឺ umbai ស្លាប់ក៏ដោយសារតែគ្រួសារកូនគឺបានជួយសងគ្រោះវ៉ាន់អឺលោកស្រីកូនគឺក៏បានបិទចេសឆ្លាញ់វ៉ាន់អឺណេះហើយវ៉ាន់អឺក៏សំណាញ់ឡើងពេញមាត់ដល់ពេលដែលវ៉ាន់អឺបានដឹងខ្លួនហើយកូនក៏បានជញ្ជ អានបង្ហប់នៅបានអឺជោចចិត្តអីបានអឺញ៉ាំអឺដំបូងគេក៏បានកាន់ស្វាយដៃដែរគេមិនទាន់បាននិយាយអីព្រោះអីឈ្មោះរបស់គេហ្នឹងក៏បានអឺដែរប៉ុន្តែនៅពេលដែលកូនស្រីគង់បានចេញទៅបាត់ហើយលោកម្ចាស់គង់នឹងគាត់ក៏បាននិយាយឈ្មោះនឹងបានអឺថាកូនស្រីរបស់គាត់នឹងក៏មានឈ្មោះថាបានអឺដែរប៉ុន្តែឈ្មោះពេជ្ររបស់គេនោះគឺគង់បានអឺចំណែកអីបានអឺរបស់យើងមានឈ្មោះថាសៀបានអឺចឹងទៅហើយកូនស្រីរបស់គាត់មានឈ្មោះថាគង់បានអឺហ្នឹងគឺបានកិច្ចពីការរៀបការមិនចង់រៀបការទេគេក៏បានទទួលទឹកសម្រាប់ខ្លួនទៅគ្រួសាររបស់គាត់នឹងព្យាយាមស្វែងរកនៅតាមកំពុងទឹកអីចឹងទៅក៏បតែឃើញបានអឺហើយពួកគាត់នឹងក៏បានជួយសង្គ្រោះជីវិត របស់ Wan R ក៏តែប្រព័ន្ធរបស់គាត់លោកស្រីគង់នឹងគឺមានបញ្ហាអបះពពផ្លូវចិត្តរបស់គាត់ខ្លាំងមែនតើគាត់ក៏យកចំណតែ Wan R នឹងគឺជាកូនសិស្សរបស់គាត់គាត់និយាយតែប៉ុណ្្នឹងហើយស្រាប់តែអ្នកបំរើរបស់គាត់នឹងក៏មកជួបតំណែងថាខាងគ្រូសាស្ត្ររងនឹងគឺបានមកជួបមនុស្សមកជួបជាមួយនឹងគាត់ទៀតហើយអញ្ចឹងឱ្យគាត់ក៏បែរឱ្យ Wan R នឹងសម្រាប់ទៅចោះគាត់ក៏ចេញទៅខាងក្រៅដើម្បីជួបជាមួយនឹងគ្រូសាស្ត្ររងអញ្ចឹងអ្នកដែលតំណែងគ្រូសាស្ត្ររងមកជួបជាមួយនឹងលោកម្ចាស់គង់នឹងគឺមាន3អ្នក Idol គេសេនាប្រមុខនៅឯព្រំដែននោះប៉ុន្តែលោកមច្ឆាកងគាត់មិនលើកូនសេះរបស់គាត់ឲ្យទេព្រោះគាត់ថាគឺលោកសេនាប្រមុខនឹងមិនស្លាប់នៅឯសមរភូមិបាត់ឯងហើយកម្លាំងពេសនៃការសន្តិនីរបស់ពួកគេនឹងគឺវ៉ាន់អឺនឹងគេក៏បានមិនលួចស្លាប់ដែរតែគេនឹងក៏បានឈរនៅឯជ្រុងម្ខាងទៀតគឺមានបາງស្បាយចឹងទៅឯពួកគេឯនេះក៏នៅតែបន្តញែកគ្នាទៀតលោកមច្ឆាកងនឹងគឺគាត់មិនយកព្រមឲ្យកូនស្រីរបស់គាត់នឹងទៅរៀបការជាមួយនឹងសាកសពទេព្រោះអ្នកគ្រប់គ្នានឹងបានគិតថា បីឲ្យព្រោះចចាមរាមដែលថាលក្ខណៈប្រមុខនឹងគឺបានស្ឡាប់នៅអសមរភូមិនឹងឲ្យវាស្ងប់តទៅអញ្ចឹងណាកុំឲ្យមានភាពចលាចលអីដល់លោកម្ចាស់កងនឹងនៅតែចន្ទោះលីនអ៊ីនឹងក َيْ ក៏បាននិយាយរៀងខ្លាំងដែរថាលោកម្ចាស់កងនឹងគឺកុំជាចេះអីតែការណាប្រជាគឺបានជ្រាបច្បាស់រឿងមួយនេះឲ្យប្រជាខឹងក្រោធអីអញ្ចឹងណាគឺលោកគ្រួសារកងនឹងគឺច្បាស់ជានឹងមានបញ្ហាធ្ងន់ធ្ងរឲ្យពួកអីចន្ទោះជាមួយនឹងប្រជាប៉ុន្តែម្ទុបបីជាលីនអ៊ីនឹងបាននិយាយបែបហ្នឹងក៏ដែរក៏លោក ក៏បានធ្វើជាអ្នកដែលស្មោះចិតយកប្រုံးរៀបការចូលទៅកាន់គ្រួសាររងតែម្ដងហើយសម្លេងនៃវ៉ាន់អឺបាននិយាយទៅកាន់អ្នកទាំងអស់គ្នានឹងក៏ធ្វើឲ្យលីនអ៊ីនឹងមានអារម្មណ៍ថាដូចជាស្រដៀងជាមួយនឹងសម្លេងរបស់វ៉ាន់អឺបន្តមកនៅពេលដែលលីនអ៊ីកំពុងក៏ដាននៅខាងក្រៅនឹងអ្នកបម្រើរបស់វ៉ាន់អឺនឹងក៏មានភាពចែកហើយអ្នកនាងវ៉ាន់អឺនឹងគឺនឹងធ្វើការបងសុននៅក្នុងបន្ទប់លីនអ៊ីគឺលឺអ៊ីចឹងហើយគឺមានការសង្ស័យចំពោះវ៉ាន់អឺផងគេក៏បានលួចរវ៉ាន់អឺទៅតែជាជាក់ស្ដែងទៅនេះគ្រាន់តែជាល្បិចរបស់វ៉ាន់អឺនៅក្នុងការប დან ទេអូលីនអ៊ីនឹងមិនរொគេទេវ៉ាន់អឺដែលដងធានលីនអ៊ីនឹងកំពុងតែលួចមើលខ្លួនហើយគេក៏បានធ្វើជានិយាយជាមួយនឹង អំរើររបស់គេប្រាប់ឲ្យអ្នកអំរើររបស់គេទូជាហ្នឹងគឺចិញ្ចឹមតែយាមនៅខាងក្រៅបន្ទប់ទៅគេចង់ធ្វើការបួងសួងដែលស្ងប់ស្ងាត់តែម្នាក់ឯងវ៉ាន់អឺគេក៏បានចាប់ផ្ដើមនិយាយទៅកាន់ម្ដាយឪពុករបស់គេដែលបានចែកឋានទៅគឺគេអរគុណចំពោះគ្រួសារគុងដែលបានជួយជីវិតរបស់គេចឹងហើយគេក៏ចង់រៀបការជាមួយកូនស្រីរបស់គ្រួសារគុងចូលទៅកាន់គ្រួសាររងហើយលីនអ៊ីណូគេក៏បានដាល់ចូលមកហើយគេក៏បានលឺពីសម្ដីរបស់វ៉ាន់អឺថាគេបានເຄີยมုတ်របស់វ៉ាន់អឺដឹងថាវ៉ាន់អឺហ្នឹងគឺមិនទាល់ស្លាប់ទេវ៉ាន់អឺហ្នឹងគេក៏បានចាប់ផ្ដើមនិយាយជាមួយលីនអ៊ីដែលគេហ្នឹងមិនមានការភ័យខ្លាចជាមួយលីនអ៊ីដោយការពី តែនៅគេដឹងធានាស្នាដែររបស់បងស្រីគេរួមជាមួយក្នុងក្នុងសៀវនោះគឺបានបលិចគេចូលទៅក្នុងតักដើម្បីចង់សន្លប់គេប៉ុន្តែទេវតានឹងក៏មានផ្នែកគ្រូសាគងនឹងក៏បានជួយសគ្រោះជីវិតរបស់គេអញ្ចឹងបានទេទេវតានឹងគឺមិនតន់ចង់ឲ្យគេស្លាប់ទេនិយាយដល់រឿងមួយនេះហើយលីនអ៊ីនឹងក៏គេសាប់តែភ្យាក់ខ្លួនដែរថាវ៉ាន់អឺនឹងគឺបានបញ្ឆោតគេមកដល់កន្លែងហ្នឹងហើយមួយនោះគេក៏ថែមទាំងបានលើថាវ៉ាន់អឺនឹងចង់រៀបការជាមួយគ្រូសាគងទៀតអញ្ចឹងបានទេគឺវ៉ាន់អឺ Thaiwan อนั้นគឺមិនអាយបន្លំអតសញ្ញារបស់ខ្លួនអាយបានទេបើមិនជិគ្រួសាររងមកដល់ Thaiwan អនោះគឺជាមនុស្សខ្លាំងខ្លាយគ្រួសារកងច្បាស់ជីវិនបញ្ហាធំហីក៏ប៉ុន្តែ Thaiwan អគឺមានតែខ្លៃអាណាដោយសារតែគ្រួសាររងនោះគឺបានដណ្ដើមកូនប្រុសរបស់គេនឹងចេញពីទ្រូងរបស់គេហើយគេថាតើដឹងច្បាស់ថាកូនម្នាក់នឹងគឺជាកូនរបស់គេជាមួយនឹងប្ដីគេតែដែលលីនអ៊ីនឹងបានដណ្ដើមយកទៅបើមិនជិគេបានប្រាប់គ្រួសារកងតែប៉ុន្មានគឺច្បាស់ជាគ្រួសារកងនឹងទៅដណ្ដើមកូនប្រុសនោះចេញពីគ្រ ឯ INN អីនឹងជួយលាក់អត្តសញ្ញាណរបស់គេហើយមួយទៀតហ្នឹង WAN ER គេថាគេចូលទៅកែងគ្រួសាររងហ្នឹងគឺគេក្រោយតែចង់នៅក្បែរកូនប្រុសរបស់គេបានមើលថៃកូនប្រុសរបស់គេបន្តដល់តែចំពោះរឿងអតីតកាលរបស់ពួកគេទាំងពីរអ្នកវិញហ្នឹងគឺពួកគេកកតក់នៅក្នុងបេះដូងរបស់ពួកគេតែម្ដងតើហើយបន្ទាប់ពីគេចរចាគ្នាជាមួយ LIN Y ហើយអ្នកម្បារបស់គេហ្នឹងទូជាហ្នឹងកបាយសួរនាំ WAN ER តើ WAN ER ហ្នឹងចង់បោះបង់ភាពជាម្ដាយចោលហើយអី WAN ER ហ្នឹងគេក៏បានឆ្លើយតបថាតាំងពី បាននៅក្នុងការជ្រើសរើសយុវរបស់ទាំងពីរហ្នឹងដាររួមគ្នាក៏គេនៅតែជ្រើសរើសនៅតែយុវរបស់ទាំងពីរហ្នឹងដាររួមគ្នាដែរហើយសារឿងទៅមុខទៀតគឺយើងនឹងយកពីសង្ដែងរបស់ WAN-ER Taiwan-ER គេជ្រើសរើសយុវជំរោះទាំងពីរហ្នឹងតាមរបៀបណាស់ឥឡូវនេះគឺយើងទឡប់មកកាន់បច្ចុប្បន្នវិញហ្នឹងណា Taiwan-ER ហ្នឹងក៏កំពុងតែដាល់ចូលទៅកាន់ពិធីមង្គលការរបស់ខ្លួនហើយ Taiwan-ER ជាក្រុមក្រុមហ្នឹងគឺຖືដាល់កន្លងលើភ្លេងហ្នឹងតើគេហ្នឹងคล้ายតែជាសមាជិកនៅក្នុងគ្រួសាររបស់ប៉ុន្តែមួយពេលរបស់ Taiwan-ER ហ្នឹងបានដាល់កន្លងភ្លេងហ្នឹងគឺគេបានអ្នកເຄີຍដល់អតីតកាលរបស់គេឈ្មោះនឹងចាវយីមន្តីគឺចាវយីហ្នឹងបានជួយសង់គ្រួសារជីវិតរបស់គេឯងចឹង ក៏ដែរនៅពេលនោះបន្ទាប់មកទៅវ៉ានអឺនឹងគេបានដកកង់លោពីភ្នួកភ្លើងនោះការរៀបការរបស់វ៉ានអឺនឹងគឺយើងបានដឹងហីថាអត់មានកូនកំឡោះទេកូនកំឡោះនឹងគឺជាសេនាប្រមុខនៅឯព្រំដែរណមិនដឹងថាស្លាប់ឬមួយក៏រស់ទេតែភៀកច្រើនគេថាគាត់នឹងគឺបានស្លាប់ហើយយ៉ាងហោចណាស់ទៅមានការរៀបការរបស់វ៉ានអឺនឹងឯងវ៉ានអឺនឹងគេក៏បានធ្វើគេសែនដូនតាគ្រប់ដូនតារបស់គេទៅហើយកំឡុងពេលនោះវ៉ានអឺនឹងគេក៏បានស្ម័គ្រសម្័យថាកូនកំឡោះនឹងគឺជាចៅ រួមនៅក្នុងសកម្មភាពនៅក្នុងគ្រួសារនឹងដែរព្រោះតែអេដមីនក៏មិនធានានៅភៀកទីប៉ុន្មានដែរឥឡូវយកមើលលីនអ៊ីដែលកំពុងតែគិតបញ្ជីក្នុងម្តូបឯនេះវិញហ្នឹងស្បតារងសៀវហ្នឹងក៏បានរត់មកនិយាយជាមួយនឹងគេតែម្ដងហើយរងសៀវហ្នឹងគឺគេប៉ៃនឹងថៃវ៉ាន់អឺដែលត្រូវតែเรียกការចូលមកថ្មីថ្មីហ្នឹងគឺលោកស្រីធំចង់ឲ្យគេហ្នឹងទៅទទួលបាននៅកូនប្រុសស្ອບច្បាប់ម្នាក់ទៀតដើម្បីទទួលបាននៅមរតកតរបស់គ្រួសារគេហើយពួកគេហ្នឹងក៏មានប័ណ្ណចែកអ្នកគ្រប់គ្រ ទីតើបអាចទៅទូបាននៅម៉ោដាក់ជាបន្តបន្ទាប់របស់គ្រូសាគេចឹងហ្នឹងរងសៀវលើតែអីចឹងហើយគេក៏គិតថាគេប្រហែលជាអាចទៅបាននៅផលចំណែកពីរឬមួយហ្នឹងចឹងគេក៏ចង់តែរែកតេះស្វាគមជាមួយនឹងកូនក្រុមថ្មីទៅជាមីងរបស់គេហ្នឹងក៏ប៉ុន្តែលីនអ៊ីនក៏បានហាមឃាត់រងសៀវក៏រសារទៅគេខ្លាចថារងសៀវនឹងបានជួជាមួយនឹងវ៉ាន់អើក៏ចេះតែយកលេសទៅថាល្ងាចហើយទៅជួបចឹងគឺมันគួរសំទេរងសៀវហ្នឹងក៏ឆ្លើយតតជាមួយនឹងលីនអ៊ីថានោះគឺជាមីងរបស់គេតែតើមួយវិនទៀតហ្នឹងនៅពេលបន្តិចទៀតហ្នឹងគឺមីងរបស់គេហ្នឹងក៏នឹងคล้ายតែជាម្ដាយស្របច្បាប់របស់គេដែរព្រោះឯលោកស្រីធំហ្នឹងគឺ ចັງ Ivan R នឹងរៀបការហើយក៏មានកូនដើម្បីទទួលមកដកបន្តអញ្ចឹងណាហើយអ្នកដែលស�សាមំផត់គឺរងសៀវនឹងព្រោះរងសៀវគឺជាចៅច្បងនៅក្នុងគ្រួសាររងគាត់តែរងសៀវនឹងក៏គេមិននិយាយឲ្យបីបន្តទៀតដែរក៏ដោយសារតែទឹកមុខរបស់ Lin E នឹងគឺមិនយល់ព្រមអនុញ្ញាតឲ្យគេណាស់ទៅចូលជាមួយនឹង Ivan R ទេអញ្ចឹងគេក៏បានអូខេទៅតាម Lin E តោះឲ្យរងសៀវនឹងគឺគេនៅតែមិនអស់ចិត្តដល់ណាគេនៅតែចង់មកចូលជាមួយនឹង Ivan R ទោះជាអ្នកអមរារបស់ Ivan R នឹងក៏បានប្រាប់ Ivan R ថារងសៀវនឹងគឺបានមិនដល់ហើយអញ្ កម្ពុងឲ្យយំចឹងក៏កើធាននេះគឺជាកាល្អឲ្យគេកបមកកបវ៉ាន់អឺប៉ុន្តែគេក៏ត្រូវវ៉ាន់អឺហ្នឹងណាវាយ4 5ដៃលេងតើគឺវ៉ាន់អឺគេសងដៃធ្វើជារងសៀវហ្នឹងជាមនុស្សចម្លែកមកពីណាអីចឹងហ្នឹងណាទោះតែរងសៀវហ្នឹងបានប្រាវ៉ាន់អឺថាគេហ្នឹងគឺជារងសៀវមកពីគ្រួសារទី4នៃគ្រួសាររងតើវ៉ាន់អឺហ្នឹងក៏ជប់វាយរងសៀវហើយរងសៀវហ្នឹងគេកបស្គាល់ថាមីងរបស់គេហ្នឹងគឺជាវ៉ាន់អឺម្នាក់ហ្នឹង អត់មកប្រហែលជាមនធិសម្រាប់គេទេតែមួយទៀតណាដើម្បីដំណាយរបស់គេអញ្ចឹងតើគេថើតាលួងវ៉ាន់អឺអាចតិចសិនណាដូច្នេះហើយរងសៀវនឹងគេក៏បាននិយាយទៅកានវ៉ាន់អឺវិញថាគេនឹងយកច្រឡំខោទៅលឺវ៉ាន់អឺគេបត់ជិះមានការសោស្ដាយក៏ជិះស្ឡៃម៉ូតូឲ្យខ្លួនឯងជារឿងរាល់ថ្ងៃបើសិនជាអាចដែរគឺគេនឹងយកជីវិតរបស់គេនឹងដើម្បីសងឲ្យវ៉ាន់អឺវិញហើយគេថែមទាំងមិនសាក់សងផ្លែទៅជាឪពុករបស់កូនវ៉ាន់អឺដែរតែនេះគឺជាអាការល្អរបស់វ៉ាន់ អាយតារងសៀវនឹងក៏បានចាប់កន្ត្រៃនឹងក៏ធ្វើឲ្យគេនឹងមានរបួសដែរតែឃើញថៃវ៉ាន់អឺនឹងដូចជាចាត់តិច្ចជាមួយនឹងខ្លួនហើយរងសៀវនឹងក៏បានសួរនាំថៃវ៉ាន់អឺនឹងមានរឿងអីកើតឡើងបន្តពីពេលនេះវ៉ាន់អឺនឹងគេក៏បានប្រាប់ទៅថានៅពេលដែលគេលងតឹកនឹងហ្នឹងគឺបានគ្រួសារគុងនឹងជាអ្នកជួយជីវិតរបស់គេហើយលិនអ៊ីបូសៃរបស់គេនឹងក៏បានដឹកដែរអ៊ីចឹងហើយទៅបូសៃរបស់គេនឹងឲ្យគេនឹងរៀបការចូលមកកាន់គ្រួសាររងលើអ៊ីចឹងហើយរងសៀវនឹងគេក៏បានឆ្ងល់ហេតុអីក៏លិនអ៊ីនឹងមិនប្រាប់គេចំពោះវត្តមានរបស់វ៉ាន់អឺវ៉ាន់អឺនឹងក៏ឆ្លើយតបប្រហែលជាបូសៃរបស់គេនឹងហ្នឹងមិនចង់ឲ្យរងសៀវបានឃើញគេតែសក្តានុពលសម្ដីរបស់វ នៅតែកំពុងតែកើបមិនល្អទៅលើលីនអ៊ីណារួយហើយ1ហ្នឹងគេក្បែរបតានិយាយទីថាគេហ្នឹងបានរៀបការចូលមកកែគ្រូសារុងហីក៏ប៉ុន្តែគឺលីនអ៊ីហ្នឹងក៏បានហាមខត់គេហ្នឹងមិនអោយចូលជាមួយនគរប្រុសរបស់គេទេអញ្ចឹងតែអោយគេហ្នឹងរស់នៅនៅក្នុងគ្រូសារុងហ្នឹងជាបន្តទៀតដើម្បីអីតែគេហ្នឹងក៏មានការបង្កបំណងមួយគឺគេចង់ឲ្យកូនប្រុសរបស់គេហ្នឹងនៅក្នុងដៃរបស់គេដល់ពេញសិតតើអញ្ចឹងហើយរងស៊ីវហេតុតែចង់បានផពប្រយោជន៍របស់ខ្លួនឯងដែរហ៎គេក៏បាន រឺនៅកូនប្រុសម្នាក់នៅក្នុងចំណោមគ្រួសាររងរបស់គេនឹងធ្វើជាកូនពេញសិទ្ធិរបស់ខ្លួនឯងដើម្បីខ្លាចតែជាកូនរបស់លោកសិនិណាប្រមុខផងដែរនោះអញ្ចឹងទៅរងសៀវនឹងគឺគេចង់ខ្លាចតែជាកូនប្រុសរបស់វ៉ាន់អឺវ៉ាន់អឺនឹងក៏និយាយទៅតាមរងសៀវដែរតើគេថាត្រូវហីបើសិនជារងសៀវនឹងខ្លាចតែជាកូនរបស់គេអញ្ចឹងកូនមកកាលរបស់គេនឹងក៏បានចប់ខ្សែជាមួយនឹងខាងលោកវិសិណាប្រមុខនឹងដែរហើយគេនឹងក៏អាចមើលថែកូនប្រុសរបស់គេនឹងឲ្យពេញសិទ្ធិបានម្ដងតែវ៉ាន់អឺនឹង តែកុំអឲវ៉ាន់អឺនឹងប្រួយបារំអីការសង្អាររបស់ពួកគេទាំងពីរអ្នកហ្នឹងគឺលិងអ៊ីនឹងមិនអាចដឹងបានទេអ្នកទាំងអស់គ្នាមានចាំពាក្យសម្ដែងរបស់វ៉ាន់អឺមួយនឹងរៀបការនឹងអត់គឺវ៉ាន់អឺហ្នឹងគេចង់ដើរលើពីរផ្លូវហើយពីរផ្លូវហ្នឹងគឺវ៉ាន់អឺហ្នឹងបានរៀបការចូលមកកែគ្រួសាររងរួយហើយក៏បានខ្ល ਾਇ តើជាលោកស្រីរុកបន្តមកទៀតគេក៏អាចខ្ល ਾਇ តើជាម្ដាយរបស់កូនប្រុសគេតែបិញសឹកឥឡូវនេះពេលវេលាបន្តមកគ្រួសាររងទាំង6គ្រួសារហ្នឹងក៏បានមកជួប ការណែនាំខ្លួនរបស់គេហ្នឹងឲ្យសមាជិកគ្រូសិលទាំងមូលហ្នឹងបានស្គាល់គេផងតាមទាំងវ៉ាន់អឺហ្នឹងគេក៏បានរំលឹកពីរឿងដែលលោកស្រីធំហ្នឹងបានអនុញ្ញាតឲ្យគេហ្នឹងរស់នៅកូនចិញ្ចឹមម្នាក់ដើម្បីខ្ល ਾਇ តែជាអ្នកស្នងដំណែងបន្តពីលោកសិនាប្រមុខអីចឹងក៏ដូចជាអ្នកដែលស្នងមរតកអីចឹងហ្នឹងគ្រូសិលរងดนตรีទៀតដែលតើបតែបានដឹកដំណឹងមួយនេះឲ្យពួកគេហ្នឹងក៏ចាប់បានឆ្លាតការតុកមិនស្គឹកចឹកឬជាមួយយោបងជាមួយនឹងគេសមាជិករបស់លោកស្រីធំទេព្រោះអីវាដូចជាភ្លៀមៗពេកទោះបីជាពួកគេហ្នឹងនៅខាងក្រៅក៏ដោយក៏ពួកគេហ្នឹងគូតែដឹងរឿងហ្នឹងបានមុននឹងបន្តិចដែរអេលិនអ៊ីប យើងចង្ហាយកិច្ចប្រជុំសួររងសៀវហ្មងហើយឯក៏រងសៀវនឹងមិនពភាសារឿងនោះជាមួយនឹងគេអញ្ចឹងរងសៀវនឹងគេក៏បានតបតងវិញថាចំពោះរឿងខ្លាលីនអ៊ីនឹងក៏មិនបានពភាសាជាមួយនឹងគេដែរឥឡូវនេះចំពោះបែងហេតុដែលគ្រូសារ៉ងសមាជិកគ្រូសារ៉ងនឹងជំទាស់ជាមួយនឹងគេសម្រាប់ចិត្តមួយនេះពួកគេនឹងមិនអាចជំទាស់បានទេក៏ដោយសារតែនៅក្នុងគ្រូសារ៉ងនឹងគឺមានការអនុញ្ញាតនឹងឱកាសមួយរាល់សមាជិកគ្រូសារ៉ងទាំងមូលនឹងគឺអាចជ្រើសរើសអ្នកស្នងតំណែងរបស់ខ្លួនឯងបានចាំសមាជិក ដែលแทគេគឺជាសមាជិកថ្មីនៅក្នុងគ្រួសារគេមិនធាន់ស្គាល់អ្នកណាច្បាស់ទេដូច្នេះហើយទុកឲ្យគេនឹងធ្វើការស្រាវជ្រាវថាតើនរណាគេអាចคล้ายតែជាកូនបុគ្គលិករបស់គេបានចំណែកមេគ្រួសារប្រនៃគ្រួសាររងនឹងត្រូវជាជីតារបស់ពួកគេនឹងក៏បានស្រាវជ្រាវថា Ivan អឺនឹងគឺជាសមាជិកថ្មីធ្វើការស្រាវជ្រាវជ្រើសរើសដល់ខ្លួនឯងតើវីនឹងមានការស្មារភាពអ្នកទាំងអស់គ្នាចាប់រំឃើញថាមេគ្រួសាររងនឹងគឺមាន2នាក់អត់ admin ក៏មិនធាន់ច្បាស់ចំពោះតំណោរបស់ពួកគាត់ដែរប៉ុន្តែមើលទៅដូចជាមាន តែគ្រប់គ្រងគ្រូសារងផ្សែងវិគ្នាអញ្ចឹងណាបន្ទោបពីកាសវិភាសាជុំគ្រូសេហើយគឺវ៉ាន់អឺនឹងគេក៏បាន៣មើលកូនប្រុសរបស់គេនឹងក៏ធ្វើឲ្យលីនអ៊ីនឹងបាននិយាយសួរតវ៉ាន់អឺថាគេនឹងមិនដឹងថាវ៉ាន់អឺនឹងបានវិភាសាការងារជាមួយរោងសៀវច្រើននៅទីកន្លែងនោះដែលគេមិនដឹងទេរោងសៀវគេក៏បានខ្សឹបខ្សឹបលីនអ៊ីអញ្ចឹងណាកុំឲ្យលីនអ៊ីនឹងនិយាយអីប្តេះប្តាคล้ายខាវ៉ាន់អឺនឹងគឺមិនទុកចិត្តមកលឺពួកគេអញ្ចឹងណាតែលីនអ៊ីនឹងគេក៏បានភ យោប្រមអ යි កោប្រត់របស់គេហ្នឹងគឺទលេងខាងគ្រួសារគុំក៏ប៉ុន្តែគេចង់ឲ្យវ៉ាន់អឺនឹងជួយដល់ស្រីអ្នកឯ ழ் រើណានាគេគឺជាអ្នកស្នងមន្តដល់អ្នកឯ ழ் រើគេគឺជាកូនរបស់វ៉ាន់អឺដែលត្រូវយកទៅចិញ្ចឹមហ្នឹងពួកឯកការដែលវ៉ាន់អឺនឹងថើជ្រើរើណានាម្ញេះធ្វើជាកូនចិញ្ចឹមឆ្លើធ្វើជាកូនពិញសិទ្ធិរបស់គេហ្នឹងគឺមិនទាន់ស្រេចដល់ឡើយទេនេះហើយធ្វើប្រងសៀវហ្នឹងក៏ចេះតែសម្រពជាមួយនឹងវ៉ាន់អឺមិនចោះមិនចោះឲ្យវ៉ាន់អឺនឹងចេញលើផែនការប៉ុន្តែវ៉ាន់អឺហ្នឹងគេក៏បានតម្លែអ្នកឯកចេញផែនការហ្នឹងឲ្យលីនអ៊ីនឹងជាអ្នកកិត្តក្រងទៅថែថើធ្វើបែបមួយដើម្បីប្អួយលោកស្រីធំនឹងពេញចិត្តជ្រ ធោះជាកូនពេញសិទ្ធិរបស់គេដូច្នេះហើយជាលទ្ធផលហ្នឹង WANR ហ្នឹងគេក៏បានធ្វើទៅតាមផែនការរបស់ LINY ដែលគេហ្នឹងបានទៅសរសើរលោកស្រីអ៊ូជាមួយនឹងលោកស្រីរងទី3ហ្នឹងដូចគ្នាសរសើរថាលោកស្រីធំហ្នឹងបានសរសើរពួកគេអញ្ចេះមួយចោះពីរអីទៅសំជាអ្នកដែលទទួលនៅមកដកនឹងជាបន្តទៀតក្រុមរួមដែរ WANR ហ្នឹងក៏បានប្រាប់អ្នកទាំងពីរនាក់ហ្នឹងដូចគ្នាថាប្រហែលថ្ងៃទៀតហ្នឹងខាងរាជវិងហ្នឹងនឹងផ្ញើឲ្យ WAN1 អីយកមកឲ្យប្តីរបស់គេហីអ្នកឲ្យលោកបៃតបអីចឹងហ្ន នៅអំ្នររៀងៗខ្លួនឯណាគាត់ថាពួកគេនឹងសត្វតាជាអ្នកដែលស័កសមអញ្ចឹងហើយថ្ងៃមកតបនឹងណាអ្នកទាំងពីរនាក់នឹងក៏បានមកដល់មុខបន្ទប់របស់វ៉ាន់អើយនាំគ្នាមកទៅដើមជួយការងាររបស់វ៉ាន់អើយអញ្ចឹងទៅណាប៉ុន្តែស្រាប់តែតូជានឹងក៏មកបង្ហើបនៅពាកសំដីថាគឺវ៉ាន់អើយអ្នកនាងវ៉ាន់អើយลูกស្រីវ៉ាន់អើយរបស់គេនឹងគឺមានការងាររវល់ឡាអញ្ចឹងមិនអាចដល់ស្រ័យជាមួយនឹងកែតន្តួនៅរបស់របស់មកពីខាងរាជចង្វៀងនឹងបានទេហើយចំណើថាពីរនាក់នឹងនឹងធ្វើអីជាបន្តទៀត និយាយបែបគួសសម្ដៅថាគេនឹងមិនទាន់ហ៊ានធ្វើតើក៏ដោយសារតែលីនីនេះក៏កំពុងតែធ្វើការចាក់ចាយដែរហើយនៅពេលនោះទៅទៀតស្រាប់តែអ្នកបម្រើហ្នឹងក៏បានរត់មកប្រាប់លោកស្រីធំថាលោកស្រីទាំងពីរអ្នកនោះហឺគឺថាកំពុងតែវាយតបគ្នាហើយនេះគឺថាលោកស្រីទាំងពីរអ្នកហ្នឹងកំពុងតែដើមក្មត់គ្នាណាស់កំពុងតែបោសស្អកគ្នាទាំងអ្នកបម្រើទាំងលោកស្រីអីហ្នឹងគឺថាស្មើដៃគ្នាតែម្ដងរហូតដល់តែលោកស្រីធំហ្នឹងបានម្ដលទៅពួកគេនឹងឈប់តបគ្នាក៏តែពួកគេហ្នឹងក៏ដណ្ដើមគ្នាធ្វើការបោសស្អកតែការលោកស្រីធំម្ដងពួកគេហ្នឹងក៏និយាយថាពួកគេមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទៅទូអំណោយពីខាងរាជវងចំនួន លោកសេនាប្រមុខក៏ប៉ុន្តែលោកស្រីធំនឹងក៏បានបោះពាក្យសង្ស័យទៅកាន់អ្នកទាំងពីរនាក់ហ្នឹងថាគឺអ្នកទាំងពីរនាក់ហ្នឹងគឺគ្មានសមត្ថភាពនៅក្នុងការថាតើជាអ្នកដែលបន្តវេនពីលោកសេនាប្រមុខហ្នឹងទេចឹងហើយផែនការរបស់វ៉ាន់អឺជាមួយនឹងលីនអ៊ីហ្នឹងក៏បានសម្រាប់ឲ្យដែលធ្វើឲ្យពួកគេហ្នឹងគឺមានចម្រើសដ៏តែម្នាក់ទេគឺជារងសៀវហ្នឹងឯងក៏ប៉ុន្តែមកដល់រួចខ្លួនទេគឺលោកស្រីធំហ្នឹងក៏បាននាំវ៉ាន់អឺហ្នឹងមកនិយាយគ្នានៅមុខផ្លាកពលឹងដូនតារបស់ពួកគេដែលលោកស្រីធំ ក៏ប៉ុន្តែគាត់ហាមខ្វាត់1អឺហ្នឹងក៏បង្កលបញ្ហានៅចំពោះមុខគាត់ហើយគាត់ស្មានថាគាត់នឹងតែមិនទាន់ដឹងពីទង្វើរបស់1អឺឯសោះក៏ប៉ុន្តែ1អឺហ្នឹងគេក៏មានហេតុផលនយោជាមួយនឹងលោកស្រីធំໄວនេះណាគឺគេដឹងថាលោកស្រីធំហ្នឹងមិនចង់ឲ្យតែស្នងមរតកឬមួយក៏ត្រូវសម្បត្តិរបស់គ្រួសាររងហ្នឹងគឺបានធ្លាក់ទៅលើមេធំនៃគ្រួសាររងទាំងមູ່ហ្នឹងតែហើយគេហ្នឹងក៏បានខ្លាយទៅជាសមាជិកនៅក្នុងគ្រួសាររងម្នាក់ដែរដែលមានឋានៈគឺជាលោកស្រីចំទៀងនៅ ថោមនឹងក៏បានពិចារណាទៅលើពាក្យសំដីរបស់ Wan Er បន្តិចតើចឹងហើយគាត់ក៏បានគិតថាវាមិនអាចឲ្យត្រូវសម្បត្តិរបស់គ្រួសាររងនឹងគឺបានធ្លាក់ទៅលើដៃរបស់មេគ្រួសាររងទាំងអស់នឹងបានទេចឹងហើយគាត់ត្រូវតែហឺនារីដែលស័ក្តិសមហើយធ្វើការបន្តវិញបានគឺរងសៀវនឹងមើលតើដូចជាមិនមានសមត្ថភាពគ្រាន់តែគេនឹងបានរៀបការជាមួយនឹងប្រពន្ធដែលពូកាដូច្នេះហើយ Wan Er នឹងគេក្បាយផ្ដោតយល់ថាបើសិនជាអញ្ចឹងមែនចុះបើសិនជាគិតដល់ចំនួនក្រៅតោះតែ Wan Er បាននិយាយ២អ្នកចំនួនក្រៅចឹងលោកស្រីថោមនឹង អាចធ្វើជាអ្នកដែរបន្តវិញពីលក្ខណៈប្រមុខបានក៏ដូចជាអ្នកដែរបន្តវិញនៅក្នុងពិបាករបស់គ្រូសារុងចំណែកអេសអឺនៅក្នុងភ្នាក់នេះរបស់យើងនឹងក៏បានស្ឡេសតែប៉ុណ្្នឹងហ្នឹងអញ្ចឹងយើងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភ្នាក់ក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ